អូសួស្តីអ្នកគ្នាត្រឡប់មកវិញជាមួយខ្ញុំហាស៊ីម្ដងទៀតហើយចឹងហើយនេះក៏ខ្ញុំនឹងមកប្រាប់ពីរបៀបលេងខ្លះៗនៅក្នុង server ខ្មែរមួយទៀតហើយដែលមានឈ្មោះថា server Mega MC យ៉ាចឹងខ្ញុំជឿថាគ្នាយើងមួយចំនួនគាត់ប្រកាសជាស្គាល់ហើយចឹងមកខាត់ពេលយើងចូលមើលដល់គ្នាអ្នកគ្នា spawn មកដំបូងអ្នកគ្នា spawn មកកន្លែងនេះគឺនៅ lobby ហើយអ្នកគ្នាមិនបាច់ខ្វល់អីច្រើនទេអ្នកគ្នាអាចចុចអានេះបានហើយអ្នកគ្នាក៏អាចទៅចុចអាមុខនោះដែរហើយព្រោះវាជា NPC នេះចឹងណាពីនោះអ្នកគ្នាចុចមួយណាបានដែរឥឡូវខ្ញុំសុំចុចអានេះយកមកទៅហើយចាំមួយផ្លែទៅគឺវាចូលទៅដល់ spawn នៅក្នុង server ហើយមីកតាមស៊ីរបស់យើងហ្នឹងហើយតែវារៀង server ហ្នឹងគឺមានអ្នកលេងរៀងច្រើនដែរហើយវាមានអីយកឲ្យពេលអ្នកគ្នាមកដល់ spawn អ្នកគ្នាមិនបាច់ធ្វើអីច្រើនទេថ្ងៃអ្នកគ្នាអាចដើរមើលជុំវិញនឹងបានតាមខ្ញុំគឺអត់អីបានដើរមើលទេគឺសូមកាត់កាត់តែម្ដងទៅអានេះគឺជា night vision អ្នកគ្នាអាចមើលបាននេះគឺវារាប់នាទីរាប់អីចឹងទៅអាមិនបាច់ខ្វល់ទេអ្នកគ្នាមកចុចអីអារូបរុនដោនេះរូប starter kit នេះចុចលើវាមួយមកអ្នកគ្នានឹងបាន armor ហើយនឹងអីនេះមួយ set ហ្នឹងរបស់របរតិចតួចហ្នឹងឯងចឹងគឺថាយើងបាច់ខ្វល់អីតទៀតទេអ្នកគ្នាអាចមើលបាននេះគឺអី kit អីចឹងទៅអានេះខ្ញុំមិនដឹងអីគេដែរទេអ្នកដឹងជួយ comment នៅក្រោមវីដេអូនោះម្នាក់មួយហងអត់ទៅអាហ្នឹងគឺឡើងលក់គេចឹងហើយនេះគឺជាកាស៊ីណូហ្នឹងឯងចឹងអ្នកនេះមិនបាច់ខ្វល់ច្រើនទេអ្នកនេះចង់លេងភ្លាមភ្លាមអ្នកនេះអាចមកមើលពណ៌ NPC អស់នេះបាននេះគឺជា mine PVP អានេះគឺយើង random teleport ចឹងណាគឺយើង teleport ទេអីដើម្បីយើងដើរទៅកន្លែងអីធ្វើឡានធ្វើអីរបស់យើងចឹងទៅប្រកាន់ទេអាគ្នាមកដល់អីនេះអ្នកគ្នាអីអាចដើរទៅ item ដើរទៅអីបានកាប់សត្វកាប់អីបាននិយាយទៅគឺដូច survival ធម្មតាទេអានេះអាចរើអីបាននេះ raid ផ្ទះគេ raid អីលេងទៅបើអ្នកគ្នាអត់សុខអញ្ចឹងអីបើអ្នកគ្នាមកដល់ហ្នឹងហើយអ្នកគ្នាចេះ claim ឡើងទេអ្នកគ្នាអាចចូល chat មក sorry ខ្ញុំច្រឡំទៅចូល chat មកអ្នកគ្នាអី /land claim អ្នកគ្នា /claim ចេះមកគឺវានឹង claim ដីឲ្យយើងបានហ្នឹងហើយប៉ុន្តែដោយសារតែខ្ញុំអីយ៉ាដោយសារតែខ្ញុំអី claim land ហើយអញ្ចឹងវាអាច claim បានទៀតទេអញ្ចឹងគឺថាយើងខ្ញុំពិបាកដែរខ្ញុំពិបាកបញ្យល់អ្នកគ្នាដែរហ្នឹងណាហើយអ្នកគ្នាចង់ឲ្យមិត្តភ័ក្តិរបស់អ្នកគ្នាឬក៏គ្នារបស់អ្នកគ្នាហើយចូលមកនៅឡាជាមួយអ្នកគ្នាគាត់ចូល chat មកអានេះ /land ហើយ trash មកហើយ trash យ៉ាអ្នកគ្នាដាក់ name មិត្តភ័ក្តិរបស់អ្នកគ្នាឧបមាហើយខ្ញុំដាក់ name មិត្តភ័ក្តិរបស់ខ្ញុំសោះហើយ null ចឹងចុះហ្នឹងហើយនៅពេលចឹងហើយហើយពេលអ្នកគ្នាសេឈ្មោះមិត្តភ័ក្តិគ្នាហើយហើយអ្នកគ្នាគាត់ឲ្យមិត្តភ័ក្តិអ្នកគ្នាខ្លះហើយ land accept អ្នកគ្នាសេ accept មកនេះអីច្រឡំ account CCEPT ចឹងមកហើយអ្នកគ្នាដាក់ឈ្មោះអ្នកទាំងអស់គ្នាមកដាក់ប៉ុណ្ណឹងគឺរួចជាការស្រេចឯងចឹងគឺថាបើសិនជាអ្នកគ្នាចង់មានរង្វាន់ហើយតែអ្នកគ្នាអត់ចេះលក់ចឹងអ្នកគ្នាគាត់ចូល chat មកអ្នកគ្នាអីគាត់ដាក់ /sell មក /SEWL ចឹងមកអីច្រឡំអ្នកនេះខ្លះអ្នកគ្នាផ្លេចដាក់ GUI មួយទៀតដាក់ /sell GUI ចឹងប៉ុណ្ណឹងអ្នកគ្នាអាចយកអីវ៉ាន់របស់របរអ្នកគ្នាចង់លក់ហ្នឹងគឺយកមកដាក់ក្នុងនឹងទាំងអស់មកដូចខ្ញុំឥឡូវឧបមាខ្ញុំលក់ប៉ុណ្ណឹងចុះខ្ញុំចុចចេះមកគឺវាបានលុយឯងចឹងគឺវាមិនមែនចេះតែលក់បានទេគឺមានរបស់មានអីដែរដែលវាត្រូវលក់បានចឹង OK ចឹងគឺអ្នកគ្នាអាចមើលតម្លៃកន្លែងនេះបានគឺវាមានដាក់ថាលក់បានប៉ុន្មានលក់បានប៉ុន្មានចឹងទៅចឹងរបៀបលេងគឺត្រួសត្រួសទេព្រោះអាហ្នឹងគឺគ្រាន់តែជា part 1របស់ខ្ញុំទេនេះចង់បាន part 2 part អីទេកុំភ្លេច comment ម្នាក់មួយផងចឹងវីដេអូមានប៉ុណ្ណឹងជួបគ្នាវីដេអូក្រោយ bye bye.